ចំណោទរកប្រវែងជ្រុងចតុកោណកែងមួយដែលមានបរិមាត្រ32ម៉ែត្រហើយបណ្ដោយវែងជាងទទឹង4ម៉ែត្រមែនទេទាំងអស់គ្នាអាចធ្វើបានទេបងប្អូនដែលត្រូវប្រឡងថ្នាក់ទី9ប្រឡងឌីប្លូមហ្នឹងប្រហែលជាអាចជួលលំហាត់បែបនេះបើសិនប្រឡងជាលំហាត់បែបហ្នឹងបងប្អូនអាចធ្វើបានទេតោះឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅកាន់ដំណោះស្រាយទាំងអស់គ្នាតើតើជាមួយនឹងចតុកោណកែងទាំងអស់គ្នាស្គាល់ចតុកោណកែងទេចតុកោណកែងគឺមានបណ្ដោយមានទទឹងមិនចឹងណាចតុកោណកែងនេះចតុកោណកែងមានបណ្ដោយមានទទឹងអញ្ចឹងបើចតុកោណកែងមានបណ្ដោយមានទទឹងមើលលើសមត្ថកម្មសមត្ថកម្មវាប្រាប់ថាមានបរិមាត្រទាំងអស់គ្នាស្គាល់រង្វាន់បរិមាត្រទេបរិមាត្រស្មើអីបរិមាត្រវាស្មើនឹង2ដងនៃបណ្ដោយបូកទទឹងអញ្ចឹងសួរថាបរិមាត្រ32បណ្ដោយស្គាល់អត់ទទឹងស្គាល់អត់គឺអត់ស្គាល់ទាំងពីរប៉ុន្តែយើងដឹងថាបណ្ដោយវែងជាងទទឹង4ម៉ែត្របើបណ្ដោយវែងជាងទទឹង4ម៉ែត្រឧទាហរណ៍ថាបើទទឹង6បណ្ដោយប៉ុន្មាន10មិនចឹងឯងបូកថែម4កាលណាវែងជាងបូកថែមមិនចឹងអញ្ចឹងបើសិនណាទទឹង6បណ្ដោយ10បើចុះបើទទឹង12បណ្ដោយប៉ុន្មាន16គឺបូកថែមបើចុះយើងអត់ដឹងទទឹងទេអត់ដឹងប្រហែលទេអញ្ចឹងយើងត្រូវតាំងទទឹង x អញ្ចឹងបើទទឹង x សូត្រតែបណ្ដោយប៉ុន្មានអញ្ចឹងបណ្ដោយគឺត្រូវ x បូក4អញ្ចឹងណាបាទអញ្ចឹងកន្លែងនេះបើយើងតាំងទទឹងយើងអាចស្គាល់បណ្ដោយបើយើងតាំងបណ្ដោយយើងអាចស្គាល់ទទឹងបើយើងតាំងបណ្ដោយ x ទទឹងវាត្រូវ x ដក4វិញទៅអញ្ចឹងអញ្ចឹងតាំងមួយណាក៏បានសម្រាប់លំហាត់នេះបងប្អូនតាំងមួយណាក៏បានដែរតោះអញ្ចឹងចម្លើយរកប្រវែងជ្រុងបាទចតកែងរកប្រវែងជ្រុងចតុកោណកែងកាត់ចឹងណាកាត់ខាត់ OK ចតុកោណកែងអញ្ចឹងកន្លែងនេះអឺយើងតាំងបាទយើងតាំងមកឥឡូវគ្រូតាំង x ជាទទឹងដែលលក្ខខណ្ឌ x ត្រូវតែវិជ្ជមានសួរថាហេតុអីបានគ្រូឲ្យ x វិជ្ជមានប្រវែងជ្រុងត្រូវតែវិជ្ជមានជានិច្ចណាប្រវែងត្រូវតែវិជ្ជមានជានិច្ចมันអាចអវិជ្ជមានបានអញ្ចឹងនោះអីគេ x បូក4ជាបណ្ដោយ x បូក4ជាបណ្ដោយសួរថាហេតុអីបានឲ្យ x បូក4ជាបណ្ដោយគឺដោយសារបណ្ដោយវែងជាងទៅណាបណ្ដោយវែងជាងទៅកាលណាវែងជាងបើយើងស្គាល់ទៅបូកថែម4ទៅនេះវែងជាងទៅ4ម៉ែត្រកាលណាវែងជាង4បូក4វែងជាង5បូក5វែងជាងប្រហែលបូកប៉ុណ្ណឹងទៅណាអចាប់ផ្ដើមទៀងទាត់ជាមួយនឹងលក្ខខណ្ឌរបស់គេគេប្រាប់ថាបរិមាណអញ្ចឹងជួសចូលរូបមន្តនេះបណ្ដោយទៅនេះណាអញ្ចឹងបំរាបមកបំរាបសំខាន់ណាស់សេសម័យកាលឲ្យចេញណាបាទអញ្ចឹងដាក់2កដាបណ្ដោយយើង x បូក4បូកទៅតឹងយើង x ស្មើ32អ្នកទាំងអស់គ្នាអាចគុណចូលក៏បានឬក៏បោះមកចែកក៏បានអញ្ចឹងគ្រូចែកណាចឹងនេះ x បូក x បាន 2x បូក4ស្មើបោះមកចែកអញ្ចឹង32ចែកនឹង2នេះ32ចែកនឹង2ស្មើនឹង16អញ្ចឹងបោះ4មកដក 2x ស្មើនឹង16ដក4ស្មើនឹង12យើងទាញរក x កាលណាទាញរក x យើងចែកនឹង2អានេះក៏ចែក2ដែរអញ្ចឹង 2x ចែក2ស្មើ12ចែក2អញ្ចឹងបាន x ស្មើនឹង6ម៉ែត្រណា6ម៉ែត្រអញ្ចឹងកាលណាយើងស្គាល់ទៅទឹងស្គាល់បណ្ដោយហ៎បាទគាត់យកជួសកន្លែងនេះមកអញ្ចឹង6បូក4 10យើងដូចនេះបានណាដូចនេះបានគឺទៅទឹងប៉ុន្មានទៅទឹងស្មើ6ម៉ែត្របណ្ដោយស្មើប៉ុន្មានបណ្ដោយស្មើ10ម៉ែត្រនេះយើងសាកមើលមើលនេះ10បូក6 16 16គុណ2 32នេះត្រូវទេបាទអរគុណបងប្អូនដែលតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បើគិតថាវីដេអូនេះល្អជំនួយការសិក្សារបស់បងប្អូនកុំភ្លេចចុច like share ហើយនិង follow page ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំ upload នៅពេលក្រោយទៀតអរគុណជួបគ្នានៅវីដេអូក្រោយ។